ប្រាសាទលាក់នាងគឺស្ថិតនៅក្នុងភូមិតាត្រៃឃុំប្រដាកស្រុកបន្ទាយស្រីខេត្តសៀមរាបប្រាសាទនេះគឺមានទំហំតូចនិងមិនសូវមានអ្នកស្គាល់ឬអ្នកចូលទស្សនានោះទេប៉ុន្តែប្រាសាទនេះគឺមានសិលាចារឹកដែលបានចារនៃព្រឹត្តិការណ៍មួយចំនួននៅក្នុងសតវត្សរ៍ទី10និងប្រហែលជាប្រាសាទចំណោះឲ្យប្រាសាទរាជព្រោះប្រាសាទនេះគឺមានចម្ងាយប្រមាណត្រឹមតែ120ម៉ែត្រប៉ុណ្ណោះជ្រុងឥសាននៃប្រាសាទប៉ារូបដោយស្ថាបនាឡើងនៅក្នុងសតវត្សរ៍ទី10នៃរជ្ជកាលរបស់ព្រះបាទរាជចន្ទ្រវរ្ម័នទី2យើងសង្កេតឃើញថានៅក្នុងរមណីយដ្ឋានអង្គរលាក់នាងគឺមានឈ្មោះប្រាសាទចំនួន3ទីតាំងគឺប្រាសាទលាក់នាងនៅខាងជើងភ្នំបូកប្រាសាទលាក់នាងនៅជិតប្រាសាទប៉ារូបនិងប្រាសាទលាក់នាងនៅនៃជិតប្រាសាទតាកាវចំពោះប្រាសាទអ្នកនាងនៃចិត្តប្រាសាទប្រែរូបនេះគឺមានរឿងព្រេងដំណាលតតគ្នាតាក់ទងនឹងរឿងស្ដេចដំរីសដែលបានសាងសង់ប្រាសាទនេះដើម្បីលាក់កូនស្រីឈ្មោះថានាងទុនសត្រាដោយរឿងព្រេងនេះក៏មានដំណាលតគ្នានៅតំបន់កោះកេរផងដែរដោយនៅខាងក្រោយប្រាសាទប្រាងនៃតំបន់កោះកេរគឺអ្នកស្រុកហៅថាភ្នោស្ដេចដំរីសដែលជាការតភ្ជាប់តំបន់ប្រវត្តិសាស្ត្រសំខាន់ពីរព្រោះនៅក្នុងសតវត្សទី10នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី4ព្រះអង្គបានស្ថាបនារាជធានីថ្មីនៅតំបន់កោះកេរលុះក្រោយមកនៅក្នុងរជ្ជកាលរបស់ព្រះបាទរាជចន្ទ្រវរ្ម័នទី2ក៏បានបដូររាជធានីពីកោះកេរមកតំបន់អង្គរនេះវិញដោយរឿងព្រេងនេះគឺប្រហែលជាកើតនៅសម័យក្រោយមកទៀតរវាងសតវត្សទី19ឬក៏ដើមសតវត្សទី20ដោយនៅសម័យកាលនោះគឺមានការបង្កើតរឿងព្រេងជាច្រើនដើម្បីសារភ្ជាប់នៃទិដ្ឋភាពប្រវត្តិសាស្ត្រទៅនឹងទិដ្ឋភាពអស្ចារ្យឬក៏ប្រៀបធៀបជាមួយសង្គមបច្ចុប្បន្នប្រាសាទលាក់នាងជាប្រាសាទសោះសង់នៅលើដីទួលមួយមានប្រាង្គមួយមានប្លង់ជារាងការ៉េទំហំប្រមាណជា2.30ម៉ែត្រសាងសង់អំពីឥដ្ឋបែរមុខទៅទិសខាងកើតដោយ3ផ្នែកទៀតគឺជាទ្វារបញ្ឆោតផ្ដែរស៊ុមទ្វារសសរពេជ្រគឺធ្វើអំពីថ្មភក់ដោយចម្លាក់នៅចំកណ្ដាលផ្ដែរទ្វារជារូបព្រះឥន្ទ្រគង់នៅលើដំរីក្បាល3ឯរវ័នផ្ទៃខាងលើផ្ដែរជារូបទេពប្រណម្យនិងសសរពេជ្រមានទម្រង់8ជ្រុងដែលបង្ហាញពីចម្លាក់យ៉ាងល្អប្រណិតនៃរចនាបថប្រែរូបប្រាសាទលាក់នាងមានសិលាចារឹកចំនួន2ផ្ទាំងលេខ265នៅលើមេទ្វារផ្នែកខាងជើងនិងខាងត្បូងតើសិលាចារឹកនេះពុំបានបង្ហាញពីឈ្មោះប្រាសាទឬក៏ការកសាងប្រាសាទនេះឧទ្ទិសចំពោះសាសនាអ្វីឬក៏បុគ្គលណាម្នាក់ឡើយប៉ុន្តែសិលាចារឹកនេះគឺចារឡើងគឺរៀបរាប់អំពីមន្ត្រីម្នាក់នាមមរេងតាំងស្រីរណវិខ្ចាតដែលជាអ្នកខ្នះខ្នែងក្នុងការទិញដីសម្រាប់ថ្វាយប្រាសាទសេវលឹងក្នុងឆ្នាំ960រៀបរាប់អំពីរបៀបនៃការទិញដោះដូរដីព្រមទាំងការកំណត់ចាត់ចែងប្រាសាទទូនាទីរបស់ខ្ញុំប្រាសាទនិងគ្រឿងរំដាប់បូជាផ្សេងៗជាពិសេសគឺកិច្ចពិធីដុតស្រូវជាទំនៀមទម្លាប់បុរាណមួយបែបដែលបានបន្សល់ទុកនៃឈ្មោះទីកន្លែងមួយចំនួនក្នុងប្រទេសកម្ពុជាដែលគេហៅថាទួលអង្គរខ្មៅចំពោះប្រាសាទសេវលឹងនៅក្នុងសិលាចារឹកនេះតំណងសំដៅទៅលើប្រាសាទប្រែរូប
ដែលជាប្រាសាទរាជរបស់ព្រះបាទរាជិន្ទ្រវរ្ម័នទី2បានធ្វើពិធីឆ្លងនៅឆ្នាំ961ដូច្នេះហើយសិលាចារឹកប្រាសាទអ្នកនាងគឺបានផ្ដល់ព័ត៌មានយ៉ាងសំខាន់នៃរជ្ជកាលរបស់ព្រះបាទរាជិន្ទ្រវរ្ម័នទី2ដែលព្រះអង្គបានបដូររាជធានីពីតំបន់កោះកេរមកតំបន់អង្គរវិញហើយក៏មានការទិញដោះដូរដីដើម្បីសាងសង់ប្រាសាទនិងពង្រីករាជធានីយសោធរបន្ថែមពីលើរាជធានីចាស់នៃរជ្ជកាលរបស់ព្រះបាទយសោវរ្ម័នទី1ដែលមានប្រាសាទភ្នំបាខែងជាប្រាសាទរាជនិងជាផ្ទិតនៃរាជធានីសម័យនោះម្យ៉ាងវិញទៀតប្រាសាទអ្នកនាងអាចជារចនាសម្ព័ន្ធមួយនៃប្រាសាទប្រែរូបឬអាចជាប្រាសាទចំណោះឲ្យប្រាសាទរាជនៃព្រះបាទរាជិន្ទ្រវរ្ម័នទី2ចំពោះគ្លីបវីដេអូដែលនាងខ្ញុំធ្វើអំពីប្រាសាទអ្នកនាងនាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសង្ឃឹមថានឹងបានជួបគ្នានៅគ្លីបវីដេអូក្រោយៗទៀតសូមអរគុណ។